ន្ត្រីកន្ត្រាក់បេះដូងរួមទន្ទ្រាំជើងហក់លោតបង្កើតភាពរំជើបរំជួលក្នុងកម្មវិធីប្រគំតន្ត្រីថ្មីកាលីបឈានមុខ Who Strong Music on Fire Concert នេះជាកម្មវិធីប្រគំតន្ត្រីបែបប្រកប្រចាំសប្តាហ៍ដ៏ទំនើបបំផុតដែលនាំមកជូនភាពអស្ចារ្យជាច្រើនជាមួយវត្តមានកំពូលតារាចម្រៀងយុវវ័យមួយផលិតកម្មរួមគ្នាដែលកំពុងពេញនិយមជួបមួយនេះខ្ញុំបាទលោកបៃរិនជួបជាមួយខ្ញុំបាទចាន់សុកបញ្ញាជួបជាមួយនេះខ្ញុំលីនសោម៉ាជួបជាមួយនេះខ្ញុំវុនជីវ៉ា Who Strong Music on Fire Concert សាយផ្ទាល់រៀងរាល់ថ្ងៃសុក្រវេលាម៉ោង8យប់តទៅនៅក្នុងស្ទូឌីយោទូរទស្សន៍ហងមាស HD TV ព្រែកឯងចូលរួមទស្សនាទស្សនីយភាពចម្រុះពណ៌ដ៏អស្ចារ្យនេះដោយសេរីនឹងក្លេបរសជាតិពេជ្រជាបើកម្លាំង Who Strong ខ្លាំងជាងធម្មពលយូរជាងស្រែកហ៊ោរួមសបាយពេញទំហឹងរហូតចប់កម្មវិធី Who Strong Music on Fire Concert កម្មវិធីដ៏អស្ចារ្យមួយនេះនាំមកជូនជាពិសេសដោយ Who Strong អ្នកទិញផ្ញើ $10,000អ្នកលក់ដុំលក់រាយបានម្នាក់$5,000